បាទជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ YouTube Channel My Care ម្ដងទៀតនៅក្នុងថ្ងៃនេះយើងបន្តទៅសិក្សាអំពីventilator alarm ណា ventilator alarm របស់យើងនៅក្នុងថ្ងៃនេះយើងនិយាយអំពី high frequency alarm high frequency alarm បើយើងនិយាយអំពី frequency គឺពេលខ្លះគេនិយាយពី frequency គេសំដៅទៅលើចំនួននៃការដកដង្ហើមតើនៅពេលដែល alarm load high frequency alarm តើអាចមាននឹងអីគេកើតឡើងតោះអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាជាធម្មតានៅក្នុងម៉ាស៊ីន ventilator គេមានកន្លែង set AR ឬក៏ set frequency មានន័យថា set ចំនួននៃការដកដង្ហើមតែនៅជំងឺម្នាក់ហ្នឹងគាត់ត្រូវការដកដង្ហើមប្រមាណឧទាហរណ៍ថា12ឬក៏14ឬក៏15ឬក៏16អញ្ចឹងចុះអញ្ចឹងយើងបាន set alarm ហ្នឹងឬបាន set ចំនួននៃការដកដង្ហើមមានចំនួនដែលម៉ាស៊ីនផ្ដល់ដង្ហើមនៃជំងឺហ្នឹងនៅលើម៉ាស៊ីនហ្នឹងហើយអញ្ចឹងម៉ាស៊ីនវានឹងសប់ដង្ហើមចំនួនតាមអ្វីដែលយើងបានកំណត់ហ្នឹងអញ្ចឹងនៅពេលដែលមានការកើនឡើងនៅចំនួនមួយខុសប្រក្រតីនៃ frequency ឬក៏នៃចំនួន respiratory ដែលយើងបានset ហ្នឹងអញ្ចឹងវានឹង load high frequency alarm អញ្ចឹងឧទាហរណ៍ថាក្នុងករណីដូចជាអ្នកជំងឺរបស់យើងគាត់ដឹងខ្លួនដល់ពេលគាត់ដឹងខ្លួនគាត់ដកដង្ហើមខ្លួនឯងឧទាហរណ៍ថាយើងសារ៉េឲ្យម៉ាស៊ីនដកដង្ហើមម៉ាស៊ីនយើងណាសារ៉េដកដង្ហើម12ឬក៏អីចឹងទៅតែសម្រាប់អ្នកជំងឺគាត់ប្រាប់តែគាត់ដឹងខ្លួនដល់ពេលដែលគាត់ដឹងខ្លួនគាត់នឹងព្យាយាមដកដង្ហើមអញ្ចឹងដង្ហើមរបស់គាត់នឹងប្រឆាំងគ្នាជាមួយនឹងម៉ាស៊ីននេះអញ្ចឹងវាធ្វើឲ្យម៉ាស៊ីនហ្នឹងនឹង load high frequency alarm មួយទៀតអាចដោយសារតែមាននឹងអីមួយកើតឡើងដែលថាម៉ាស៊ីនបើយើង error អញ្ចឹងវាធ្វើឲ្យដង្ហើមនឹងញាប់ឧទាហរណ៍ថាយើង set មួយខ្ញុំធ្លាប់ឃើញមួយអ្នកជំងឺហ្នឹងយើង set volume control មានន័យថាម៉ាស៊ីនជាអ្នកផ្ដល់ដង្ហើមឲ្យទាំងស្រុងស្រាប់តហើយទៅវា leak នៅ sequence leak នឹងវា leak ឬក៏វាអីចឹងទៅវាធ្វើឲ្យ tidal volume ដែលយើងបានផ្ដល់ឲ្យអ្នកជំងឺហ្នឹងវាតិចអញ្ចឹងម៉ាស៊ីនដើម្បីឲ្យគ្រប់ចំនួន tidal volume វាសប់វាអូតូសប់ឲ្យខ្លាំងសប់ឲ្យញាប់អញ្ចឹងណាដោយសារតែអីគេវាអូតូដោយសារតែtidal volume ដែលយើងបានផ្ដល់ឲ្យអ្នកជំងឺទីឲ្យយើងផ្ដល់ឲ្យ400ប៉ុន្តែដោយសារតែមានការធ្លីកន្លែងណាមួយធ្វើឲ្យម៉ាស៊ីននឹងមិនអាចផ្ដល់ឲ្យបានទៅអ្នកជំងឺចំនួន400តាមអ្វីដែលយើងបាន set អញ្ចឹងគឺវា regulate ទៅ respiratory វា regulate ទៅប្រព័ន្ធនឹងទៅអាកន្លែង set ដង្ហើមវា load auto នៅក្នុងការធ្វើឲ្យចង្វាក់ដង្ហើមញាប់លឿនជាងធម្មតាអញ្ចឹងវា load ចាប់ដើម frequency ឡើងទៅអញ្ចឹងអាហ្នឹងគឺជាហេតុផលមួយដែរក្រៅពីអ្នកជំងឺរបស់យើងភ្ញាក់អញ្ចឹងអ្វីដែលយើងត្រូវធ្វើយើងត្រូវ confirm អំពីស្ថានភាពរបស់អ្នកជំងឺយើងតើអ្នកជំងឺយើងដឹងខ្លួនឬក៏មិនតើស្ថានភាពរបស់គាត់គួរតែដាក់ឲ្យគាត់គេងតដែលម៉ាស៊ីនទាំងស្រុងឬក៏យើងអាចសេរី mode បែបណាដើម្បីធ្វើឲ្យអ្នកជំងឺដកដង្ហើមខ្លួនឯងហើយចាំយើង support តាមក្រោយឬក៏បែបណាមួយទៀតក្នុងករណីមួយដែរបើសិនបើក្នុងករណីអ្នកជំងឺយើងគាត់set ទៅលើ CPAP ឬក៏ spontaneous respiration ក៏ដកដង្ហើមខ្លួនឯងបានគ្រាន់តែត្រូវការជំនួយម៉ាស៊ីនតិចៗណានៅពេលដែលជាសញ្ញាណាមួយថាពេលគាត់ទៅជាពិបាកដល់គាត់ទៅជាដង្ហើមរបស់គាត់ញាប់លឿនជាងធម្មតាដោយសារតែ respiratory distress អញ្ចឹងដង្ហើមរបស់គាត់ចាប់ផ្ដើមញាប់ជាងធម្មតាអាហ្នឹងក៏ជាកត្តាមួយដែរមិនមែនដោយសារតែម៉ាស៊ីនជាអ្នកដកដង្ហើមញាប់ទេប៉ុន្តែអ្នកជំងឺខ្លួនឯងក៏ដកដង្ហើមញាប់ដោយសារតែ respiratory distress ឬក៏មានបញ្ហាណាមួយនៅក្នុងរាងកាយរបស់អ្នកជំងឺដែលនៅពេលដែលអ្នកជំងឺដកទៅយល់ធម្មតាបើសិនបើយើងនៅភ្ជាប់ជាមួយនឹងម៉ាស៊ីន ventilator អញ្ចឹងយើងនឹងឃើញ load ចំនួនដង្ហើមលើហ្នឹងហើយអញ្ចឹងអាហ្នឹងក៏ជាអាចកត្តាមួយដែរអញ្ចឹងអ្វីដែលយើងត្រូវធ្វើយើងត្រូវ assessment ទៅលើអ្នកជំងឺរបស់យើងតើអ្នកជំងឺរបស់យើងគាត់ស្ថិតនៅក្នុងសភាពណាតើគាត់គួរតែទទួលបានការអន្តរាគមន៍បែបណាឧទាហរណ៍ថាអ្នកជំងឺគាត់ដឹងខ្លួនហើយ
គេចង់ឲ្យអ្នកជំងឺគេប៉ុន្តែអ្នកជំងឺហ្នឹងខ្លួនតែយើងត្រូវគេឲ្យគាត់គេបន្តឬក៏មិនឲ្យថ្នាំឲ្យអីទៅឬក៏គួរតែដូរម៉ូដអ្នកជំងឺហ្នឹងទៅជាអ្នកជំងឺទៅជាដូរម៉ូដម៉ាស៊ីនហ្នឹងណាទៅជាអ្នកជំងឺដកដង្ហើមខ្លួនឯងបានឬក៏មានបញ្ហាណាមួយដែលទាក់ទងជាមួយនឹងបញ្ហាអ្នកជំងឺខ្លួនឯងផ្ទាល់ respiratory distress យើងត្រូវដោះស្រាយបញ្ហាប្រព័ន្ធដង្ហើមរបៀបណាបូមស្លេះបូមអីឬក៏មានបញ្ហាណាមួយដែលកើតឡើងអញ្ចឹងយើងដោះស្រាយបញ្ហាទាំងអស់ហ្នឹងទៅតាមស្ថានភាពជាក់ស្ដែងរបស់អ្នកជំងឺម្នាក់ៗអញ្ចឹងអរគុណបងប្អូនគ្នាវីដេអូនេះគឺជាវីដេអូខ្ញុំក្រោយទៅមួយនឹង alarm នៃ machine ventilator ហើយយើងជួបគ្នានៅវីដេអូបន្តទៅទៀតដែលយើងពីការថែទាំរបស់យើង